tháng chưa cha mình đang đi bứt chỉ khai chút khăm mình lên phật menปรับไอ้คือบัตรตัวกับไอ้คือมือบองแมนบางคนคือชมได้อะนะครอนตายจี KOL รุ่นในกระสังคมเนี่ยมันควาทาการปิดแบบนาเต้ครอนตายจอมบันจำนับอารามเตียตีนวิวบันเลยយ៉ាងម៉េចមានអ្វីរំខានចិត្តประกอบให้รูปเข้มสะอาดมากำน้องใบจีโยรูปอักระตึกได้ណែមិនចាំបាច់ទុកមកឲ្យនាងទេឯងធ្លាប់ជួយនាងតែត្រូវលួចដាក់ក្រោយខ្នងមិនសប្បាយចិត្តធម្មតាទេมันก็អាចខ្លាចជាសត្រូវមិនមែនរឿងចម្លែកទេនាងគ្មានគោលដៅខ្ញុំលើកខ្លួនឯងខ្ពស់ជាងនាងខុសគ្នាដាច់ណែឯងផ្ដាំស្គាល់ខ្លួនឯងតាំងពីកាលត្រូវអរគុណមហាជនអើយទីផ្សារពឹងលើអារម្មណ៍ផ្នត់គំនិតវងមនុស្សប្រសិទ្ធភាពមួយរយៈពេលខ្លីทางជាយាយចង់ដុតបញ្ឆេះឲ្យរឿងកាន់តែឆេះបែបនេះល្អមនុស្សកាន់តែនិយាយទាំងដៃអាណាមន្ទីរពេទ្យរដ្ឋនិងអ្នកពាក់ព័ន្ធទាំងអស់មិនអាចគេចវេះបានឡើយដល់ពេលនោះស្ថានភាពអាចនឹងប្រែប្រួលគ្រប់គ្នាស្ដាប់ឈប់ខ្វល់នឹងពាក្យចចាមអារ៉ាំទៅធ្វើអ្វីដែលយើងពូកែបំផុតប្រើព័ត៌មានតតាំងនឹងព័ត៌មានដឹងហើយពេទ្យរដ្ឋនៅហុងកុងកំពុងតែខ្វះខាតបុគ្គលិកយ៉ាងខ្លាំងបាទពេទ្យជំនាញវិទ្យុសាស្ត្រនិងអ្នកបច្ចេកទេសត្រូវបញ្ជូនទៅពុកហាត់នៅក្រៅប្រទេសដែរនោះច្បាស់ណាស់ឋានៈសម្ពាធបន្ថែមលើប្រព័ន្ធសុខាភិបាលនៅក្នុងដំណាក់កាលនេះការប្រើប្រាស់បច្ចេកវិទ្យា Histotripsy នៅតែត្រូវការព័ត៌មានបន្ថែមយោងតាមរបាយការណ៍ថ្មីៗនេះនៅក្នុងទស្សនវិស័យវិទ្យាសាស្ត្រអន្តរជាតិឈានមុខគេមួយបញ្ជាក់ថា Histotripsy មានអត្រាជោគជ័យ 95.5% ក្នុងការកំទេចដុំសាច់មហារីកដោយគ្មានការលេចឡើងឬផលវិបាកធ្ងន់ធ្ងរបើដាក់យ៉ាងទូលាយវានឹងផ្ដល់អត្ថប្រយោជន៍ច្រើនដល់អ្នកជំងឺពិសេសអ្នកជំងឺមហារីកដំណាក់កាលចុងក្រោយដែលព្យាបាលតាមវិធីចាស់និងខ្ញុំទុកចិត្តរដ្ឋាភិបាលមិនដាក់ឲ្យប្រើបញ្ជាក់ថាម៉ាស៊ីនមានបញ្ហាចាក់គីមីនិងវះកាត់ព្យាបាលមិនជាអញ្ចឹងមានតែសាររបស់ប្រើក្រន្តការដណ្ដើមអំណាចជ្រៃជ្រៃលេខល្បែងនយោបាយព័ន្ធនឹងរឿងម៉ាស៊ីនព្យាបាលជំងឺមហារីកធ្វើជំរឿនដល់មហាជនលទ្ធផលបង្ហាញថាមហាជនបានជំទាស់នឹងការប្រើម៉ាស៊ីនយ៉ាងម៉េចមតិមហាជនពេលនេះគឺ50-50គួរពជាពេលព័ត៌មានមាសដែរទេព័ត៌មានមិនជំនាញខ្ញុំកុំសួរខ្ញុំអីបើគ្មានការបោះឆ្នោតទេនោះនឹងគ្មាន50-50ទៀតទេអេមីសឺវ័ររងការពីប្រហារមានការសម្រុកផ្ញើបញ្ជានិងសំណើចូលមិនឈប់សឺវ័រកាំងបាត់ហើយមានអ្នកមានចេតនាបង្កការរំខានមិនឲ្យពួកយើងឡើងត្រូវកាត់ផ្ដាច់បាត់ហើយធ្វើម៉េចទៅលីយៀនអានបន្តទៀត MB បដូរទៅប្រើវីដេអូថតទុកឆាប់ឡើងអូខេ3 2ឱកាសក្នុងការដាក់ឲ្យទាន់ស្តង់ដារអន្តរជាតិពិតជាកម្រនិងមានតម្លៃណាស់ជំរុញឲ្យមានកិច្ចសហការរវាងរដ្ឋនិងឯកជនដើម្បីចែករំលែកកម្លាំងបណ្ដុះបណ្ដាលនិងពន្លឿនការប្រើប្រាស់ដូច្នេះបដិវត្តវិទ្យាសាស្ត្រដែលមិនបាច់វះកាត់នេះការផ្សាយតាមទូរទស្សន៍នឹងមានកំណត់តាមម៉ោងពួកគេមានកាតព្វកិច្ចនឹងម្ចាស់ពាណិជ្ជកម្មទូព័ត៌មានកំពុងជក់ចិត្តក៏ត្រូវផ្សាយពាណិជ្ជកម្មសិនសមរភូមិនេះរឹតត្បិតណាស់ចង់មានប្រៀប SNK ត្រូវចាំដល់កម្មវិធីមាសថ្ងៃស្អែកយើងខុសគ្នាប្រើវិធីសាស្ត្របែបសង្គ្រាមទ័ពព្រៃអាចបង្ហោះវីដេអូលើបណ្ដាញសង្គមផ្សេងៗគ្នាពី1ទៅ10ពី10ទៅ100មនុស្សអាចចូលមើលឡើងវិញចំនួនអ្នកមើលក៏កើនឡើងដូចជាការចម្លងមេរោគអញ្ចឹងហើយបាក់តេរីល្អវិញបានទេដៃណាវិនហ៊ុយសិនចង់ប្រើសម្ពាធមហាជនបង្ខំខ្ញុំហ៎ខ្ញុំចង់ឲ្យនាងគិតឲ្យច្បាស់សំណើរបស់ខ្ញុំបានបញ្ជាក់ច្បាស់ហើយមួយគឺអ្នកស្រីហ្វាងមួយ Open Platform ជំរឿននៅក្នុងដៃនាងខ្ញុំនៅរងចាំចម្លើយនាងជាក់ស្ដែងមានក្នុងដៃនាងហើយនាងគួរតែមានចិត្តទូលាយបណ្ដៃខ្ញុំទៅជួយបានទាំងអ្នកស្រីហ្វាងដោះលែងខ្ញុំអាចនឹងឈ្នះទាំងសងខាង No way ខ្ញុំវិនិយោគនៅ Open Platform ក្នុងហេតុផលមួយដោយសារឈ្មោះវិនហ៊ុយសិនបងម៉ែនខ្ញុំត្រៀមចំណងជើងអត្ថបទ2រួចហើយចាំមើលយើងគួរដើរតាមផ្លូវណាសេដ្ឋីនេះចូលចិត្តការតាក់ទាញការចូលចិត្តហ្វានលូលីឆាងទទួលជំនួយពីអ្នកមានគុណសង្ឃឹមជាសះស្បើយក្នុងពេលឆាប់ឆាន់ឬពាក្យចចាមអារ៉ាមលួចឱកាសនៃការព្យាបាលធ្វើឲ្យម៉ាស៊ីនអភូតហេតុទុកចោលឲ្យដីហុយបន្ធូរដៃម្លេះ
អត់បានដាក់ឈ្មោះទេកិច្ចសន្យាយើងចាញ់ច្បាស់ពីឯករាជ្យភាពនិងនិពន្ធនយោបាយយើងក៏អាចរាយការណ៍តាមរបៀបយើង ល្អ ដែរ ម្ល៉េះអញ្ចឹងខ្ញុំនឹងទៅបន្ថែមបន្តិចទៀត របាយការណ៍យើងថ្មីនេះធ្វើឡើងដោយចាងជាយានបាននិយាយពីវិជ្ជាជីវៈនិងសមត្ថភាពចេះដឹងនាងខ្ញុំមានអីនាងមាននឹងខ្ញុំមានទំនុកចិត្តបកគលការងារតែឲ្យនាង អេឈប់សិនគឺ ដៃអាណាពួកយើងបានព្រមព្រៀងគ្នាជាឯកច្ឆន្ទឡើងតំណែងចាងជាយានជាជំនួយការចាងវាងពួកយើង ហេហ្វៃពួកយើងជឿជាក់លើបងម៉ែនក៏ដូចជាជឿជាក់លើអ្នកគ្រូ ដៃអាណាទាំងស្រស់ស្អាតនិងចិត្តល្អច្បាស់ជាមិនចូលចិត្តបង្ខំមនុស្សទេ បើអ្នកស្រីមិនព្រមពួកយើងនឹងដាក់រីសែង ត្រូវឲ្យពួកយើងនឹងលាឈប់នេះបានន័យថាម៉េចកំពុងតែគម្រាមខ្ញុំ មិនមែនគម្រាមទេវាជាការសន្យាអ៊ីអ៊ីងហ្វៃខ្ញុំហ៊ាននិយាយហ៊ានថាបើបន្ទាប់ពីម៉ែនចាក់ចេញអតិថិជនរបស់ពួកយើងមិនឡើងបាន 50% នៅ3ខែបន្ទាប់នោះទេពួកយើងនឹងបិទទ្វារក្រុមហ៊ុនតែម្ដង អញ្ចឹងគ្មានអ្វីត្រូវនិយាយទេខ្ញុំស្រាវជ្រាវច្រើនឆ្នាំហើយមិនដែលមានគម្រោងណាសម្រេចបានដោយមនុស្សតែម្នាក់ទេដើម្បីជោគជ័យបានគឺត្រូវការមនុស្សមួយក្រុមវិនហ៊ុយសិននាងរកបានក្រុមមួយល្អណាស់ចាប់ពីស្អែកទៅចាងជេយៀននាងជាជំនួយការចាងវាងទៅធ្វើការចាស់កុងត្រាធ្វើតាមក្រៅ thank you សមត្ថភាពកាន់តែធំទំនួលខុសត្រូវកាន់តែធំខ្ញុំមិនដែលគិតថាមានពលិនៃក្តីសង្ឃឹមអាចបន្តការវិវាទក្នុងសង្គមបែបនេះខ្ញុំមិនចង់ឃើញសង្គមយើងមានការហែកហួរបន្តទៀតជំនួសឲ្យការកប់ចោលក្តីសង្ឃឹមក្នុងធូលីខ្ញុំសុខចិត្តធ្វើឲ្យវាមានពលិវិញដូច្នេះហើយខ្ញុំនឹងដកចេញនៅម៉ាស៊ីនអភូតហេតុព្យាបាលមហារីកបរិច្ចាគទៅមន្ទីរពេទ្យឯកជនស្របពេលនេះដែរខ្ញុំនឹងបង្កើតមូលនិធិវិទ្យាសាស្ត្រដើម្បីជួយឧបត្ថម្ភថ្លៃព្យាបាលដល់អ្នកជំងឺក្រីក្រដែលមានលក្ខណៈមិនគ្រប់គ្រាន់ខ្ញុំជឿជាក់ថាមនុស្សគ្រប់រូបគួរតែមានឱកាសស្មើគ្នាក្នុងការទទួលបានការព្យាបាល រួចហើយជាជនសាមើលបានផលឬអត់ អូខេ ឆាប់លុបឈ្មោះខ្ញុំចេញទៅ ខ្ញុំថាមិនចាំបាច់លឿនពេកក៏បានដែរ គួរតែបញ្ជាក់ឲ្យច្បាស់មិនចង់មានការយល់ច្រឡំឆាប់ឡើង យ៉ាងម៉េចនៅហុងកុងគ្មានព័ត៌មានផ្សាយទេនាំគ្នាចេញមកវិញអត់មានការងារត្រូវធ្វើទេ ហេហ្វៃប្រាប់ឲ្យពួកយើងត្រឡប់មកសម្ភារ យ៉ាងម៉េចព័ត៌មានធំម្លឹងមិនអាចផ្សាយបានទៅ កញ្ញាវិនពេលវេលាដែលនៅជាមួយ Open Platform តើអ្វីដែលធ្វើឲ្យរំភើបបំផុត លីឈប់ភ្លាមបែបនេះមានអារម្មណ៍យ៉ាងម៉េចដែរ គិតថាប្រធានបទមួយណាដែលពួកយើងធ្វើបានល្អបំផុត តាមទស្សនវិជ្ជាព័ត៌មានបងគិតយ៉ាងណាពីស្ថាប័នអនឡាញពួកយើង គិតថាអ្នកណាជាប្រលេខ1នៅ Open Platform ចាំក្រោយបងម៉ែនមានអីចង់និយាយប្រាប់ពួកយើងទេជាមិត្តរួមអាវុធដែលខ្ញុំទុកចិត្តបំផុតហើយអនាគតគូប្រកួតប្រជែងសំខាន់បំផុតរបស់ SNK គឺអ្នកទាំងអស់គ្នា As I fly, fly as a clock of dandelion. When I see the tide.
ខ្ញុំច្បាស់ចិត្តនៅពួកឯងណា I've done my part in this precious time. I'll live my life, still living my life. I am scared, hurt on the road without a shelter, but I don't tremble, waiting to be so. Ồ, ទីបំផុតមកដល់ហើយចាប់ផ្ដើមបោះឆ្នោតទៅ សំទោសមុនបោះឆ្នោតខ្ញុំចង់ប្រកាសថាខ្ញុំសូមដល់ខ្លួនចូលឈ្មោះខ្ញុំនៅតែជាប្រធានផ្នែកទូរទស្សន៍និងគាំទ្រនយោបាយថ្មីក្នុងការដឹកនាំ SNK នេះជាការបោះឆ្នោតជ្រើសរើសនាយកថ្មីមិនមែនក្មេងលេងបៃលឹកបៃឡទេមិនក៏លោកធ្វើបែបនេះ ក្នុងពេល3ម៉ោងទៀតអ្នកស្រីហ្វាងនឹងចេញពីបន្ទប់វគ្គកាត់តាមមានអ្នកធ្លាប់គិតទេថាបើការវគ្គកាត់ជោគជ័យឬក៏បរាជ័យនឹងមានអ្វីកើតឡើងស្អែកនេះ ANK នឹងជួញដូរបានវិញហើយក្រោយការជួញដូរតម្លៃភាគហ៊ុនអាចឡើងឬមួយក៏ធ្លាក់ឬមួយមានបញ្ហាអ្វីធ្វើឲ្យมันអាចជួញដូរបានតែម្ដងហើយអ្នកđangអង្គុយនៅទីនេះទៀតសោតគឺសុទ្ធតែមានភាគហ៊ុន ANK ច្រើនណាស់នៅក្នុងដៃរឿងសំខាន់បំផុតនៅពេលនេះគឺត្រូវធ្វើយ៉ាងណាការពារប្រយោជន៍ទាំងអស់គ្នាខ្ញុំមិនចង់ឲ្យអ្នកក្រៅដឹងថាពេលដែលអ្នកស្រីហ្វាងដេកឈឺពួកយើងមកឆ្លោះគ្នាដណ្ដើមតំណែងប្រធានទេ អញ្ចឹងមិនចាំបាច់បោះឆ្នោតអីទៀតទេ Jeff មានរបៀបវិរៈផ្សេងដែរទៀតបើគ្មានទេយើងរំសាយត្រឹមនេះចុះគ្មានទេរំសាយការប្រជុំ Kingston គិតគូរពីប្រយោជន៍គ្រប់គ្នាគឺជារឿងធំធ្វើបានល្អណាស់ ជាទូនាទីរបស់ខ្ញុំ គូចៅហោះ យ៉ាងម៉េចសឺធូលីកាន ដឹងខ្លួនថានឹងចាញ់ទើបសុកចិត្តដកថយមួយជំហានដើម្បីបោះជំហានទៅមុខឆ្លាតតើ ចាញ់ឈ្នះមិនសម្រេចលើកិច្ចប្រជុំទេមិនលួចទៅកាន់សមរភូមិបន្ទាប់ចាំតែអ្នកស្រីបាងដឹងខ្លួនតែពួកយើងបានជាបញ្ជាប់នៅក្នុងកិច្ចប្រជុំនេះល្ងងយ៉ាងណាក៏យើងមើលដឹងដែរអូដល់ស្រីឈ្មោះអីដែរដឹងថាខ្លួនឯងនៅណាទេ ខ្ញុំហ្វាងលួលីឆាងឥឡូវខ្ញុំនៅពេទ្យជាមួយប្អូនស្រីជាសាច់ញាតិតែម្នាក់គត់របស់ខ្ញុំស្ថានភាពជំងឺល្អប្រសើរ ស្ថានភាពអ្នកជំងឺល្អប្រសើរតែគាត់នៅខ្សោយនឹងត្រូវសម្រាកអ្នកតាពីកុំនៅយូរពេកអីណា លោកគ្រូពេទ្យតើលោកច្បាស់ទេថាស្ថានភាពផ្លូវចិត្តរបស់អ្នកជំងឺល្អប្រសើរ បាទប្រកាសណាស់ ក្រោមការបញ្ជាក់ពីដុកទ័រលីននិងរូបខ្ញុំមេធាវីស៊ីវជន្លក់ធ្វើជាសាក្សីសូមអ្នកស្រីហ្វាងលួលីឆាងបញ្ជាក់លើឯកសារនេះឡើងវិញអ្នកស្រីហ្វាងកំពុងតែផ្ទេរសិទ្ធិជានាយក SNK សិទ្ធិគ្រប់គ្រងនិងសិទ្ធិចាត់ចែងភាគហ៊ុន SNK ទាំងអស់របស់អ្នកស្រីឲ្យទៅកញ្ញាវិនហ៊ុយស៊ិនទាំងស្រុងសូមអ្នកស្រីសញ្ញានៅត្រង់នេះអរគុណ អូខេ សួស្តីខ្ញុំហ្វាងលួលីឆាងអរគុណអ្នកទាំងអស់គ្នាសម្រាប់ការព្រួយបារម្ភខ្ញុំគិតថាខ្ញុំត្រូវការពេលវេលាសម្រាប់មួយរយៈចាប់ពីពេលនេះទៅមិនថាជារឿងក្រុមហ៊ុនឬបញ្ហាផ្ទាល់ខ្លួនខ្ញុំទេខ្ញុំប្រគល់ទៅឲ្យវិនហ៊ួយស៊ិនចាត់ចែងទាំងអស់ទុកឲ្យនាងបារម្ភទុកឲ្យនាងរវល់ម្ដងចោលយកបានទីបងស្រីទុកឲ្យខ្ញុំម្ដងជាកំហុសបងបណ្ដោយឲ្យពួកគេបែងចែកបាក់ពួកបើសិនពាក់កណ្ដាលនៃក្រុមប្រឹក្សាភិបាលមានគំនិតខ្វែងគ្នាកុំព្យាយាមដេញដោលរឿងនឹងទៀតបងបារម្ភថាពួកគេពូតដៃគ្នាធ្វើបាបឯង
តែមានអ្នកខ្លះមានចេតនាបង្ករឿងមិនចង់ឲ្យមានបានទទួលការព្យាបាលខ្ញុំគិតថាពួកគេមិនគួរនៅបន្តទៀតទេ រក្សាមិត្តឲ្យនៅចិត្តខ្លួនចំណែកគូសត្រូវនៅចិត្តបំផុតសួស្តីទាំងអស់គ្នាជាដំបូងក្នុងនាមជាការិយាល័យសេវាព័ត៌មានរដ្ឋាភិបាលខ្ញុំសូមសម្ដែងការអបអរចំពោះការវះកាត់ដ៏ជោគជ័យរបស់អ្នកស្រីហ្វាងច្រើនឆ្នាំមកនេះគាត់បានរួមចំណែកយ៉ាងធំធេងដល់វិស័យព័ត៌មានក្នុងស្រុកខ្លួនខ្ញុំផ្ទាល់ពិតជាមានសង្ឃឹមថាគាត់នឹងអាចជាសត្វស្បើយឆាប់ឆាប់ថែមពីនេះក្រោយ SNK ចាប់ផ្ដើមជួញដូរវិញនៅព្រឹកនេះពួកគេបានប្រកាសភ្លាមថាវិនហ៊ុយសិនឡើងកាន់តំណែងជានាយកក្រុមប្រឹក្សាភិបាលកញ្ញាវិនតែងតែប្រកាន់ខ្ជាប់នៅវិជ្ជាជីវៈយ៉ាងខ្ពង់ខ្ពស់មិនថាការចូលយកព័ត៌មានឬក្នុងការគ្រប់គ្រងការងារទីមានការទទួលខុសត្រូវជាឯកច្ឆន្ទនៅក្នុងវិស័យព័ត៌មានរដ្ឋាភិបាលពិតជារីករាយដែលបានឃើញ SNK ក្រោមការដឹកនាំដែលមានការបដិញ្ញាចិត្តនិងសមត្ថភាពខ្ពស់បន្តជំរុញការអភិវឌ្ឍវិស័យព័ត៌មានឲ្យកាន់តែប្រសើរខានជួបគ្នាយូរហើយកញ្ញាវិន បងស្រីខ្ញុំដឹងខ្លួនសួររលោកមុនគេ កូនខ្វល់ពីខ្ញុំម្លឹងអញ្ចឹងបានផ្ដាំផ្ញើពាក្យខ្ញុំទេ ប្រកាសហើយ អ្នកស្រីហ្វាងវះកាត់ទទួលបានជោគជ័យបានដកខ្លួនពីតំណែងនាយកភ្លាមដំណឹងល្អផ្ទួនជាប់គ្នាគ្រាន់តែ SNK ចាប់ផ្ដើមជួញដូរឡើងវិញភ្លាមតម្លៃភាគហ៊ុនឡើងដល់ 6% ទៅហើយខ្ញុំក៏មើលឃើញដូចជាអ្នកស្រីហ្វាងដែរមែនជាជំរឿសល្អសម្រាប់តំណែងនេះ មានគ្រប់គ្នានឹងបងស្រីចាំគាំទ្រខ្ញុំរីរិនណាស់ តែនាងនាយកមើលមកខ្ញុំមិនចង់ឲ្យខ្ញុំឃើញនៅទីនេះមែនទេខ្ញុំអាចចូលពីក្រុមប្រឹក្សាបាន តែលោកនឹងលេឈប់ពីតំណែងជាប្រធានទូរទស្សន៍ក្នុងពេលតែមួយដែរទេ ខ្ញុំគិតថា Kingston គួរតែបន្តកាត់តំណែងគ្រប់គ្រង ខ្ញុំយល់ស្រោមតម្លៃភាគហ៊ុនទើបតែចាប់ផ្ដើមងើបឡើងវិញវិស័យទូរទស្សន៍គឺជាមុខមាត់របស់ SNK ការផ្លាស់ប្ដូរបុគ្គលិកថ្នាក់ដឹកនាំគួរតែជៀសវាងបើសិនជាអាច អាមែនរឿងនឹងចាំនិយាយពេលក្រោយចុះ អូខេបានតែមានរឿងមួយទៀតដែលខ្ញុំចង់ពិភាក្សាជាមួយអ្នកទាំងអស់គ្នាខ្ញុំនឹងបងស្រីបាននិយាយគ្នារួចហើយពួកយើងចង់ធ្វើអនុប្រយោគ SNK ធ្វើអនុប្រយោគ នាយកម៉ែនទៅវិញហើយ មើលទៅលោកមានអារម្មណ៍ល្អណាស់លោកគិតយ៉ាងម៉េចដែរ ការធ្វើអនុប្រយោគគឺជាជំហានល្អខ្ញុំសប្បាយចិត្តជួសតែនាងគួរតែកណនាឲ្យបានត្រឹមត្រូវប្រយ័ត្នហែកមាត់ធំជាងសមត្ថភាពខ្លួនទៅ ខ្ញុំក៏តាមដានទីផ្សារជាប់ដែរខ្ញុំដឹងទេថាលោកកាន់ភាគហ៊ុនប្រមាណ ដឹងដល់ថ្នាក់នឹងផងបកកាយទៅនឹងផង ស្វាគមន៍សៀធាននឹងប៉ាចូល Open Platform តាំងពីពួកគេចូលមកបានធ្វើបច្ចុប្បន្នប្រព័ន្ធស្វែងរកក្នុងបណ្ដាញនិងធ្វើការប្រៀបធៀបព័ត៌មានរហ័សនិងសុក្រិតជាងមុនលែងខ្លាចព័ត៌មានហួសសម័យទៀតហើយ យើងកំពុងទាញយកចំណេញពីទិន្នន័យមេ SNK ក្មេងចំនួនមុនដាំដើមឈើក្មេងចំនួនក្រោយជ្រកម្លប់និយាយឲ្យចំទៅនេះជាចំនួន 2.0 ហើយវាលឿនជាងនិងល្អជាងរបស់ SNK ឆ្ងាយណាស់ ឥឡូវពួកយើងមានប្រព័ន្ធនេះអញ្ចឹងពួកយើងអាចបង្កើតបង្មែន AI ជារបស់ខ្លួនហើយ ណូសំបីខ្ញុំនិយាយពាក្យវិនហ៊ុយសិនទៀតទៅ គាត់មិនអីទេ គេមិនអីទេគ្រាន់តែមានអ្នកចុចលើលេងហានិភ័យវិនហ៊ុយសិនបាត់បង់គ្រប់យ៉ាងគ្រាន់តែចាយអស់ប្រមាណពាន់យកឲ្យជាងធ្វើប៉ុណ្ណោះ រឿងបោកប្រាស់កម្រិតទាបបែបហ្នឹងអ្នកឆ្លាតតែបន្តិចក៏មិនអាចចាញ់បោកបានដែរ អាឡាពេលបែរតាកំហួសហេតុពេកបែរចូលធ្វើការលឿនបន្តិចខ្ញុំក៏មិនត្រូវយកកុំព្យូទ័រទៅធ្វើសន្សំលុយបានទៀត
ពួកផ្ញើលេងនោះលើកនេះដាក់ឈ្មោះបងម៉ែនលើកក្រោយគឺនឹងប្រើឈ្មោះតារាល្បីៗផ្សេងទៀតអ្នករងគ្រោះគឺមានកាន់តែច្រើនប្រធានបទនេះស័ក្តិសមនឹងធ្វើព័ត៌មាន បញ្ញាប់ធ្វើការយ៉ាងនេះហេជាព័ត៌មានអី យើងប្រើ AI ដើម្បីស្វែងរកប្រភពដើមមិនថាគេធ្វើម្នាក់ឯងឬជាក្រុមខ្សែរយៈនោះទេយើងនឹងតាមរកគេឲ្យឃើញ ល្អអញ្ចឹងទៅសួរជនរងគ្រោះសិនថាគេព្រមផ្ដល់បទសម្ភាសន៍ទេ ជនរងគ្រោះជនរងគ្រោះ អូខេឡា យ៉ាងម៉េចជនរងគ្រោះធ្វើបទសម្ភាសន៍តែតែ អូខេ ល្អប្រធានបទបន្ទាប់ខ្ញុំចង់ធ្វើព័ត៌មានពីស្ត្រីវ័យកណ្ដាលម្នាក់ចាញ់បោកស្នេហាតាមអនឡាញនាងបានវាយលុយជាង5លានក្នុងពេល2ឆ្នាំឲ្យបរិះម្ដាយជួបមុខរហូតគ្រួសារបានដឹងទ្រព្យសម្បត្តិទាំងអស់ត្រូវរលាយ និយាយរឿងត្រូវគេបោកឯងយល់អារម្មណ៍បំផុតហើយងាយស្រួលខ្លាំងណាស់ ខ្ញុំដឹងបងចង់ចំអកឲ្យខ្ញុំដែលចាញ់បោកនូវេវេរ៉ាអ្វីដែលខ្ញុំលក់គឺបទពិសោធន៍ខ្ញុំចេះដើរកិច្ចរំដៅហើយបើខ្ញុំធ្វើប្រធានបទនេះមិនកាន់តែគួរឲ្យជឿជាក់ទេហ៎មានប្រធានបទអីទៀតទេមានមួយទៀតរឿងប្រធានថ្នាក់នឹងបេឡាធិការសមាគមនិស្សិតលួចកឹបកេងប្រាក់មូលនិធិយើងអាចនិយាយពីការធូររលុងនៃការត្រួតពិនិត្យរបស់សាកលវិទ្យាល័យនិងគំនិតរបស់ក្មេងៗពីការចាត់ចែងលុយកាក់ ល្អសុទ្ធតែជារឿងតាក់ទងនឹងរឿងបោកប្រាស់រឿងលុយកាក់ជាវេទមន្តតាក់ទាញអ្នកចូលមើលព័ត៌មានទាំង3នេះសុទ្ធតែល្អធ្វើវាបញ្ចូលគ្នាជាវគ្គពិសេសតែម្ដងទៅ ល្អបំបាច់គ្នាធ្វើការផ្ទៀងផ្ទាត់នឹងរកវីដេអូឯកសារសុភាសាក់សីជីកកាយព័ត៌មានមកផ្ទៀងផ្ទាត់ ចា៎ហើយ បើខ្ញុំចូលចិត្តមិនប្រកាន់ទេមែនទេ នយោបាយមកផ្ដល់ការណែនាំដល់ពួកយើងមែនទេមិនប្រកាន់ទេសូមចេញអង្គុយ បន្តទៀតទៅល្អណាស់ណាស់ធ្វើកម្មវិធីនេះ ខ្ញុំត្រូវរៀនច្រើនទៀត រដងនិយាយឲ្យថាចាប់ផ្ដើមពីទស្សនៈមហាជនជាមុនឥឡូវនយោអនុញ្ញាតទៅហើយអញ្ចឹងអ្វីៗបានសម្រេចហើយថ្ងៃនេះប៉ុណ្្នឹងចុះ ខ្ញុំនិយាយថាធ្វើបានល្អមិនបានថាអនុញ្ញាតយ៉ាងម៉េចនាំគ្នាទៅណា នយោបាយដូចជាខ្វល់ពីកូនចៅដល់ហើយ ម៉ោងធ្វើការខ្ញុំអាចសួរបានត្រូវ ប្រ ទេ កាសជាបានចាំតិចណែខ្ញុំទើបតែផ្ញើឯកសារពីឲ្យជាមួយនឹងកុងត្រាឧបត្ថម្ភដែលខ្ញុំនឹងចេញទៅសញ្ញានៅខាងក្រៅហើយម្ចាស់ឧបត្ថម្ភ5កម្មវិធីនៅក្នុងពេល3ខែបន្ទាប់ខ្ញុំបានបំពេញ KPI សម្រាប់រដូវកាលក្រោយហើយមួយទៀតជាកាលវិភាគមនុស្សនៅទីកន្លែងដែលខ្ញុំទៅជួបនៅអាទិត្យក្រោយនេះនយោបាយមានបញ្ហាទេ ដូចជាបញ្ញាប់ណាស់ទៅចា ល្អណាស់ មើលចានី Kingston ធ្វើបានល្អណាស់ទាំងការងារក្នុងនិងក្រៅគ្មានចន្លោះអ្វីទេ អ្វីគួរធ្វើអ្វីមិនគួរធ្វើគេអាចធ្វើបានទាំងពីរគេមិនងាយទទួលស្គាល់ថាចាញ់ឡើយគេកំពុងរងចាំឱកាសយកឈ្នះមកវិញនៅអ្វីដែលគេបានចាញ់ ជាបេឡាធិការសមាគមនិស្សិត ឯង មែន មិនដឹងទេឯង អ្នកណាជាអ្នក គេ ប្រាប់ និយាយ ឯង នៅក្រុមមិនមែនសូវក្នុងស្រុក គាត់មែនទេ ខ្ញុំនិយាយសិន បងប្អូនទាំងអស់គ្នានិយាយម្ដងម្នាក់ល្អទេ ខ្ញុំតំណាងឲ្យគ្រប់គ្នា ល្អរឿងបេឡាធិការសមាគមនិស្សិតកឹបកេងប្រាក់មូលនិធិ ប្រធានថ្នាក់និងបេឡាកោមកពីផ្នែកផ្សេងនិងមានប្រវត្តិផ្សេងម្នាក់មកពីដីគោកម្នាក់ជាជនបរទេសពួកគេជួបគ្នាម្ដងនៅក្នុងការប្រជុំគ្មានតំណែងតំណង មនុស្ស អ្វី ពីរ ទេ នាក់មិនដែលទាំងបានជួបគ្នាមិនដែលទាំងស្គាល់គ្នាច្បាស់បែរជា
ខ្ញុំសូមសួរបានទេថានេះគឺអ្នកណាគាត់ជាប្តីខ្ញុំ អាចប្រាប់បានទេថាគាត់ស្លាប់ដោយសារអ្វីដែរ គ្រោះថ្នាក់ចរាចរណ៍ អរគុណនិស្សិតសាកលវិទ្យាល័យ2នាក់នោះក្រៅពីការពិតដែលពួកគេមិនមែនជាអ្នកនៅទីនេះគឺគ្មានអ្វីដូចគ្នាទេ មិនប្រកាសទេសាគិតទៅបើជួលផ្ទះពួកគេគឺអាចជួលតាមភ្នាក់ងារតែមួយរៀនចិនកតាំងនឹងគ្រូតែមួយបើសិនជាពួកគេផ្ញើលុយទំនងជាកន្លែងតែមួយ សូមសាកខ្នៃផងបានទេអរគុណ ពួកនេះទំនងជាទុនស្រួលគេងមែន វ៉ាស្រួលខ្លួនណាស់តែបងទម្លាប់គេងទុនជាងនេះបើទ្រាំគេងដោយសារអូនបងពិបាកទេដឹង អូនស្រួលខ្លួនគឺបានហើយ អេនេះជាកៅអីប្រភេទកលជើងមែនទេមើលទៅទំនងស្រួលខ្លួនដល់ហើយតែថាវាដូចជាតូចពេក អូនសម្រាប់ចិត្តទៅបងទិញមួយនេះអូនមើលថាអូនចូលចិត្តអត់ មេធាវីស៊ីវ ហើយអូយចៃដន្យម្លេះអ្នកទាំងពីរពួកយើងមករត់ទិញពងចង់អ្នកទាំងពីរគេមិនមែនទេគឺគេមកទិញសាឡុងលោកទិញសាឡុងដាក់ផ្ទះគេទិញសាឡុងល្អអន្តែ អូល្អណាស់ល្អ ចឹងបានថ្មីនេះសប្បាយចិត្តម្លេះដូចការរីកខុសរដូវឲ្យតែឯងនឹង PM ដឹងទេហាមយកទៅប្រាប់អ្នកនៅក្រុមហ៊ុនមិនចឹងគេនិយាយដើមខ្ញុំស្លាប់ហើយដឹងហើយនិយាយស្មោះត្រង់ទៅខ្ញុំគិតថាមេធាវីសេជាមនុស្សប្រុសល្អតែមួយមុខក៏មិនតាន់គ្រប់គ្រាន់នឹងនៅជាមួយគ្នានៅត្រូវចុះសម្រុងនឹងគោរពគ្នាលើកមុនពួកយើងបែកគ្នាដោយសារមានទស្សនៈខុសគ្នាអ្វីដែលយើងចង់បានខុសគ្នាតែលើកនេះពួកយើងឆ្លងកាត់រឿងច្រើនចាស់ចិត្តចាស់គំនិត រឿងសំខាន់បំផុតនោះគឺគេទទួលស្គាល់និងគោរពការងារការសម្រេចចិត្តខ្ញុំឲ្យតែគេមិនបង្ខំឲ្យខ្ញុំយកកូននៅឬឈប់ពីការងារបានហើយពួកយើងទាំងពីរអាចធ្វើជាខ្លួនឯងលែងមានសម្ពាធត្រូវអរគុណដល់ការបង្ហាញដ៏ល្អឥតខ្ចោះរបស់ខ្ញុំល្អណាស់ឥឡូវមានអ្នកនៅក្បែរហើយល្អណាស់ខ្ញុំខ្លាចជាគំរូល្អរបស់ឯងហើយតាមពិតការរៀបការអាចធ្វើឲ្យជីវិតកាន់តែងាយស្រួលគិតមើលទៅអាចបងពន្ធជាមួយគ្នាធ្វើការងារផ្ទះរួមគ្នានិងតម្រង់ឯកសារដូចជាលេខតាក់ទងបន្ទាន់អ្នកទទួលផលអាចមានឈ្មោះមនុស្សម្នាក់ដែរនិយាយរឿងអ្នកទទួលផលជនរងគ្រោះដែលចាញ់បោកស្នេហាផ្ញើលុយដែលជាសំណងធានារ៉ាប់រងប្តីទាំងអស់ទៅឲ្យជនបោកប្រាស់នាងធ្លាប់ជាអ្នកអន់មិនដែលបានឃើញលុយច្រើនមិនទម្លាប់នឹងលេខ0ច្រើនខ្ទង់ទើបនាងមិនសង្ស័យច្រើនពេលធ្លាក់ខ្លួនងាយនឹងត្រូវគេបោកណាស់ខ្ញុំផ្ដោតអារម្មណ៍លើជនរងគ្រោះម្នាក់នេះពេកគួរតែមានអ្នកផ្សេងឯទៀតគ្រាន់តែមិនថាក្នុងហេតុផលអ្វីគ្រាន់តែពួកគេមិនហ៊ានប្តឹងប៉ូលីសមិនមែនដោយសារពួកគេខ្មាស់ដោយសារលុយធានារ៉ាប់រងជួយបង្ក្រប់ចំណាយជីវិតពួកគេមិនរងផលប៉ះពាល់ទៅថាគ្មានបញ្ហាក្នុងន័យដូចគ្នាដោយសារពួកគេត្រូវបង្ក្រប់ចន្លោះខ្វះខាតតែកັບកែងលុយសមាគមអាចនិយាយបានថាសិស្សពីរអ្នកនោះត្រូវគេបោកប្រាស់តែពួកគេដោះស្រាយតាមវិធីខ្លួនជនរងគ្រោះមានច្រើនជាងនេះតោះយើងនេះមានរឿងអី អ្នកនាងវិនហ៊ូសិនពួកយើងទទួលបានពីដំណឹងពីក្រុមប្រឹក្សាសង្ស័យមានអ្នកប្រើកុំព្យូទ័រធ្វើបំណងមិនល្អជឿជាមចូលមើលឯកសារហាមឃាត់ ខ្ញុំអត់ទេបងម៉ែនជឿខ្ញុំទៅ សហការនឹងប៉ូលីសដឹងអ្វីនិយាយនឹងតែខ្ញុំនឹងឲ្យផ្នែកច្បាប់ទៅជួយ អរគុណអ្នកសហការ នាយកម៉ែនគិតយ៉ាងណាដែរចំពោះហេតុការណ៍នេះ ឯងឈួតទេធ្វើការរបៀបហ្នឹងឯងគេជាមេរុំការងារនេះ មិនក៏ធ្វើបាបបុគ្គលិកខ្ញុំគិតថាខ្ញុំមិនស្គាល់នាងមិនទេមានរឿងអីខ្ញុំក៏ស៊ើបអង្កេតដែរមិនធ្វើរឿងធំដល់ឆ្នាំនេះទេមិនខ្លាចបាក់មុខអីអង្កេតទេ ខ្ញុំជាអ្នកប្តឹងប៉ូលីសមិត្តរួមការងារផ្នែក IT អាចផ្ដល់ព័ត៌មានលម្អិត មានតែចូលប្រើប្រាស់លើកម្រិតកំណត់ហើយនឹងបានបើកមើលឯកសារសម្ងាត់គឺធ្វើឲ្យលុបប្រព័ន្ធសញ្ញាអាសន្នតាមគោលការណ៍ទៅរាយការណ៍ទៅក្រុមប្រឹក្សារឿងនេះធ្ងន់ធ្ងរខ្លាំងខ្ញុំសង្ស័យព័ត៌មានរសើបអាចត្រូវបែកធ្លាយបូកថែមទាំងជនខិលខូចមកក្រុមកំពុងដាក់គោលដៅលើពួកយើងខ្ញុំបារម្ភថាមានអ្នកលួចចូលក្រុមហ៊ុនទើបខ្ញុំសម្រេចចិត្តថាប្តឹងប៉ូលីសការពារប្រសើរជាងព្យាបាលសមាជិកដទៃក៏យល់ព្រម នេះបានអានឯកសារស្អីទៅ នាទីចុងក្រោយនៃកិច្ចប្រជុំម្ចាស់ភាគហ៊ុនរួមទាំងសំណើធ្វើអនុប្រយោគ
របាយការណ៍បែងចែកភាគហ៊ុននិងបញ្ជីឈ្មោះម្ចាស់ភាគហ៊ុនតូច អញ្ចឹងត្រូវហើយរ៉េម៉ុនគ្មានភាគហ៊ុនអ្វីទាំងអស់គ្មានតំណផលប្រយោជន៍ឆាត់អីនាងទៅអានតែនាងជាវាទៅធ្វើស្អីពេលនេះអ្នកដែលត្រូវការតនន័យទាំងនោះដាក់ផានការដើរទៅមុខគឺលោក ក៏មិនចង់ខ្ញុំសំណួរជា account ណា login ពីកន្លែងណា account Raymond នៅបន្ទប់ server ធំបើអាចបញ្ជាក់ថា Raymond មិនដែលចេញពីបន្ទប់ការិយាល័យធំបញ្ជាក់ថាគ្មានពាក់ព័ន្ធនឹងផ្នែកទូរទស្សន៍ទេ បន្ទប់ server គ្មានកាមេរ៉ាសុវត្ថិភាពចង់ថាមិនក៏បានខ្ញុំមិនព្រមទេខ្ញុំនឹងស៊ើបដល់ទីបញ្ច ចឹ ប់ ងល្អណាស់ជួយស៊ើបមើលថានរណាជាអ្នកបញ្ឆេះរឿងនេះពីក្រោយឲ្យពួកយើងបែកបាក់គ្នា យ៉ាងណារឿងនេះត្រូវរក្សាការសម្ងាត់ខ្ញុំមិនចង់ឲ្យប៉ះពាល់ដល់ការងារឬទឹកចិត្តបុគ្គលិកប្រយ័ត្នរកអ្វីដែលផ្សព្វផ្សាយចេញទៅអីមិននឹងខ្ញុំឃើញក្រុមការងារថតរូបពេញហ្នឹង មានព័ត៌មានត្រូវផ្សាយក៏ប៉ុន្តែកុំឲ្យថាខ្ញុំមានគម្រោងអីចង់ផ្សាយឬក៏មិនផ្សាយដាក់ចំណងជើងអីនោះនាងសម្រាប់ទេ ជុំបាញ់មកប្រពន្ធកន្លែងជប់មានការសៀមមួយគ្រឿងបើកបររបាំងផ្លូវគេបានរកឃើញថាអ្នកដំណើរនោះជាសមាជិកក្រុមបោកប្រាស់តាមទូរស័ព្ទគេបានប្រើប្រាស់ឧបករណ៍រំខានខុសច្បាប់ហៅថាមូលដ្ឋានคล้ายៗដើម្បីផ្ញើសារបោកប្រាស់ចំនួនដ៏ច្រើនវាជាសារដែលសរសេរថាវិនហ៊ូសិនបាត់បង់អ្វីគ្រប់យ៉ាង វាធ្វើការយ៉ាងម៉េច ដោយមានឧបករណ៍បញ្ជូនសញ្ញាក្នុងដៃគេជិះតាក់ស៊ីឬឡានឈ្នួលក្រវ៉ាល់តាមដងផ្លូវរំខានសញ្ញាទូរស័ព្ទនៅក្បែរនោះរួចបញ្ជូនសញ្ញាឆ្លងកាត់ប្រព័ន្ធទូរគមនាគមន៍ដែលភ្ជាប់នឹងលីងគ្រោះថ្នាក់មួយចុចមកคลิปរួចនឹងចប់ មនុស្សចាស់ចាប់បានហើយសារអ្វីត្រូវតាមដាន ស្ ទេ ថានីយ៍คล้ายៗនោះគ្មានកម្លាំងគ្រប់គ្រាន់នោះទេវិសាលភាពរបស់វាតូចពួកគេត្រឹមកូនជញ្ជូចឈាមថ្នាក់ទាបក្នុងក្រុមបោកប្រាស់ប៉ុណ្ណោះទេចាំមើលថាយើងមានលទ្ធភាពតាមប្រមាញ់វិចមុខមេខ្លាំងពិតប្រាកដទេ ល្អបញ្ជូនមនុស្សទៅស៊ើបយើងត្រូវការប្រធានបទធំគ្រប់គ្នាគួរតែដឹងថាខាងក្រៅមានពាក្យចចាមអារ៉ាមអ្វីខ្លះនិយាយមក គេថាផ្នែកផលិតកម្មទូរទស្សន៍នឹងត្រូវផ្អាកនៅសប្តាហ៍ក្រោយគេថាបន្ទាប់ពីការលេចធ្លាយឯកសារសម្ងាត់កាលពីលើកមុនមនុស្សជាច្រើននឹងពាក់ព័ន្ធនឹងការចាប់ខ្លួនកាន់តែច្រើនរហូតស្ថានីយ៍មិនអាចដំណើរការបាន ដឹងល្អហើយមានអ្នកបង្អាប់តម្លៃភាគហ៊ុនយើងឲ្យចោះថោកដើម្បីទិញចូលមុនកិច្ចប្រជុំម្ចាស់ភាគហ៊ុនទៅចេះតែចេញព័ត៌មានคล้ายៗបើអ្នកទាំងអស់គ្នាចង់នៅបានប្រាក់ខែបន្តធ្វើព័ត៌មានមានឲ្យបានល្អជាជាមរកព័ត៌មានធំៗមកផ្សាយ SNK មិនអាចដួលទេគ្រប់គ្នាក៏ដូចគ្នារកកកាយស្មារតីប្រយុទ្ធពីមុនមកវិញខ្ញុំចង់ឃើញសកម្មភាពកាលពីមុន កូនបិសាចជញ្ជក់ឈាមត្រូវចាប់ខ្លួនហើយតែលីងបោកប្រាស់នៅតែបន្តចែកចាយ ប្រក្រៅពីមូលដ្ឋានคล้ายៗមានវិធីជាច្រើនដែលមិនអាចតាមដានបានម្យ៉ាងបណ្ដាញអ៊ីនធឺណិតធំធេងណាស់ចង់តាមដានត្រូវចំណាយពេលយូរ អូខេបន្ទាប់ទៀតសិស្សដែលត្រូវបោកប្រាស់តាមទូរស័ព្ទសុទ្ធតែមិនមែនសិស្សនៅក្នុងស្រុងពួកគេមកទីនេះខ្លួនឯងមិនស្គាល់តំបន់ច្បាស់មានអ្នកចាញ់បោកគេច្រើនតែមិនហ៊ានទៅប្តឹងដូច្នេះចំនួនពិតប្រាកដអាចច្រើនជាងផ្លូវការ ដោយសារប្រយ័ត្នទើបចាញ់បោកគេអញ្ចឹង ខ្ញុំបានទៅសម្ភាសអ្នកចាញ់បោកស្នេហានោះពួកគេសុទ្ធតែទទួលបានលុយធានារ៉ាប់រងច្រើនបន្ទាប់ពីដៃគូនិងសមាជិកគ្រួសារស្លាប់រួចខ្លាចជាមុខសញ្ញាពេលមានអ្នកមកបង្ហាញការព្រួយបារម្ភ 9 លើ 10 នាក់ជៀសមិនផុតពីចាញ់បោកគេទេ ក្រុមនិស្សិតដែលឯកាមនុស្សស្រីដែលឯកាពួកបោកប្រាស់ឆ្លៀតឱកាសពេលពួកគេធ្លាក់ក្នុងស្ថានភាពលំបាកនិងទន់ជ្រាយ បើមានប្រភពទីពឹងណាមួយពេលដែលអស់សង្ឃឹមបំផុតពិបាកនឹងបដិសេធណាស់អ្នកដែលទទួលបានការទុកចិត្តពីមនុស្សទូទៅច្បាស់ជាមានលេខទំនាក់ទំនងពួកគេដឹងថាពួកគេចិត្តបានលុយសំណងធានារ៉ាប់រង ដឹងលម្អិតពីការសិក្សាពួកគេនៅហុងកុង និងដឹងការសម្ងាត់វិជ្ជសាស្ត្រទាំងដែលសមាជិកគ្រួសារមិនដឹង ភ្នាក់ងារធានារ៉ាប់រងភ្នាក់ងារសិក្សាក្រៅប្រទេស Bingo ធ្វើការ បងប្អូនខាងយើងគឺមានកម្មវិធីសិក្សានៅក្រៅប្រទេសច្រើនតើពួកប្អូនចង់ទៅប្រទេសមួយណាទៅ ពួកខ្ញុំចង់ទៅរៀននៅអង់គ្លេស នៅអង់គ្លេសល្អណាស់ទីនោះគឺមានសាលានិងវិទ្យាល័យល្បីច្រើនណាស់ចូលមកចាំបងបញ្យល់ ប្រពន្ធខ្ញុំជិតសម្រាលហើយខ្ញុំចង់ទិញធានារ៉ាប់រងទុកឲ្យកូន លោកមានកំណត់បែបនេះត្រឹមត្រូវកាដូល្អបំផុតរបស់ប៉ាដែលផ្ដល់ឲ្យកូនគឺការពារការកក់ក្ដៅក្នុងចិត្តនិងកាត់បន្ថយការបារម្ភហើយពួកយើងមានផែនការផ្សេងៗជាច្រើនទៀតផងដូចជាមួយនេះជាដើមមួយនេះគឺជាគម្រោងសម្រាប់សុខភាពយើងមានគម្រោងពិសេសមួយសម្រាប់សិស្សដូចជាប្អូនដែលមិនសូវចូលសាលារៀនយើងមានសញ្ញាបត្រល្បីៗជាច្រើនឲ្យជ្រើសរើស ជាសញ្ញាคล้ายៗហ្នឹង កុំបារម្ភនេះមិនឆ្លងកាត់ដៃបងប្អូនទេពួកយើងនឹងផ្ញើគ្រប់យ៉ាងទៅសាលាផ្ទាល់តែម្ដងធានាថាគ្មានបញ្ហាទេ គម្រោងនេះដូចជាច្រើនពេកហើយខ្ញុំសូមទៅនិយាយជាមួយប្រពន្ធសិនអរគុណច្រើនណាស់ មិនទេយកទៅមើលនៅផ្ទះតាមសម្រួលចុះណាហើយពិចារណាសិនក៏បានដែរ បាន អរណាគ្រាន់តែឲ្យលេខតំណែងចំណងមកពួកយើងមានដំណឹងអ្វីថ្មីពួកយើងនឹងជម្រាបជូន ល្អតាខ្ញុំតកោវិនត្រកោដូចវិនហ៊ុយសិន នេះជានាមបានបងប្អូនទៅគិតសិនចុះ អរគុណ អ
អរគុណច្រើនលោកគ្រូ សម្បកក្រៅពួកគេធ្វើដូចជាអ្នកប្រឹក្សាយោបល់ស្របច្បាប់ជាក់ស្ដែងពួកគេចាត់ចែងថ្លៃរៀនកន្លែងស្នាក់នៅនិងមានបណ្ដាញធ្វើសញ្ញាបត្រคล้ายៗមានម្ចាស់ ពួកគេកាន់កាប់រឿងសម្ងាត់មិនល្អរបស់សិស្សពួកគេចាប់ផ្ដើមគម្រាមកំហែងឬមួយក៏ចម្រិតទារប្រាក់ពួកសិស្សបង់លុយតាមដែលពួកគេចង់បានចេញពីជួបគេហៅខ្ញុំទទួលបានលេខ1 ប្រពន្ធលោកពេលនេះកំពុងតែមានបញ្ហាហើយបាញ់លុយមកថ្លៃរត់ការដោះស្រាយបញ្ហា ប្រពន្ធឯងនៅនឹងតើ មកអាប់ប្រមាំងគូលណាស់ ពួកបោកប្រាស់ឆ្លៀតឱកាសពេលមនុស្សស្លន់ស្លោមិនផ្ទៀងផ្ទាត់ការពិនលើថាសាច់ញាតិមានបញ្ហាក៏បាញ់លុយឲ្យគេភ្លាម ប្រពន្ធសម្លាញ់បើមិនគេទៅមកប្រាប់ថាប្តីអូនគឺជួបគ្រោះថ្នាក់អូនបាញ់លុយទៅឬអត់ ច្បាស់ជាអត់ហើយ Bingo រកឃើញបណ្ដាញម្ចាស់ភាគហ៊ុននៅក្រៅក្នុងភ្នាក់ងារសិក្សាក្រៅប្រទេសហើយមើលនេះទៅ ក្រុមហ៊ុនក្រៅស្រុកនិងក្រុមហ៊ុនសម្បកមិនត្រឹមតែកិច្ចរឿងពន្ធប៉ុណ្ណោះទេ ភ្នាក់ផ្អើលជានេះទៀតគឺទាំងភ្នាក់ងារសិក្សាក្រៅប្រទេសនិងភ្នាក់ងារធានារ៉ាប់រងមានបណ្ដាញរួមគ្នាដល់តែ 90% ពួកគេនៅក្រុមមេខ្លោងតែមួយ និយាយយូរហើយចុះអ្នកណាជាមេខ្លោងសូម្បីធនាគារធំៗនិងអាជ្ញាធរពន្ធដារបរទេសក៏រកមិនឃើញកូនចាប់កូនព្រៀបដូចជាពួកយើងធ្វើអីបានទៅអោះនិយាយធ្វើដូចអត់និយាយផ្ដេសផ្ដាស់មែន ខ្ញុំថាពួកយើងត្រូវតែបន្តត្រូវតែរកគេឲ្យឃើញ ខំប្រឹងស៊ើបបន្តទៀតទៅ សន្និបាតម្ចាស់ភាគហ៊ុន SNK ចាប់ផ្ដើមក្នុងពេលឥឡូវនេះបន្ទាប់ពីនេះទៅអ្នកនាងនាយកវិនហ៊ុយសិននឹងឡើងមានប្រសើរ ខ្ញុំនឹងសង្ខេបខ្លីដើម្បីកុំឲ្យខាត់ពេលគ្រប់គ្នាក៏ដៃចុងក្រោយរបស់អ្នកស្រីហ្វាំងគឺធ្វើអនុប្រយោជន៍ទៅលើ SNK ហើយខ្ញុំនឹងព្យាយាមសម្រេចនៅគោលបំណងគាត់មានវិធានការចម្បងពីរសម្រាប់ការផ្ទេរនេះទី1ភាគហ៊ុនត្រូវតែផ្ដល់ជូនម្ចាស់ភាគហ៊ុនដែលមានស្រាប់ទី2លើកលែងក្នុងករណីមានចេតនាមិនល្អក្រុមប្រឹក្សាមានសិទ្ធិវេទៅចំពោះម្ចាស់ភាគហ៊ុនថ្មីថ្ងៃនេះខ្ញុំចង់និយាយតែប៉ុណ្ណឹងអរគុណ ជនបានចាប់ខ្លួនប្រមាណថ្ងៃមុននេះពីបទប្រើប្រាស់ស្ថានីយ៍คล้ายៗក្រោយពីការស៊ើបអង្កេតឲ្យបានបញ្ជាក់ថាគេជាជនរងគ្រោះក្នុងការបោកប្រាស់តាមទូរស័ព្ទក្រុមបោកប្រាស់នេះគឺត្រូវបានគេជឿជាក់ថាជាផ្នែកមួយនៃតំបន់បោកប្រាស់ដែលមានឈ្មោះហៅថាស្រីយុផាក ការសាងសង់ស្រីយុផាកនេះចាប់ផ្ដើមនៅអាស៊ីអាគ្នេយ៍តាំងពីឆ្នាំ 2019 ក្នុងនោះរួមមានកាស៊ីណូសន្តាគារនិងក្លឹបកម្សាន្តបរិវេណជុំវិញនោះរួមមានរបងកម្ពស់ 4 ម៉ែត្រមានបំពាក់ជាមួយនឹងខ្សែលក់ដែលឆក់មានអ្នកយាមប្រដាប់អាវុធគម្លាត 100 ម៉ែត្រមានមួយហើយនឹងមានក្រុមល្បាតតាមរថយន្តថែមទៀតផង វ៉ាវការពារសន្តិសុខជាមូលដ្ឋានកងទ័ពទៅទៀត ពិតមែនហើយនោះជាមូលដ្ឋានប្រព្រឹត្តបទល្មើសពិតៗក្រុមបោកប្រាស់លបួងជនរងគ្រោះទៅទីនោះតាមរយៈការសន្យាប្រាក់ខែខ្ពស់ឬក៏ដំណើរកម្សាន្តឥតគិតថ្លៃជួនកាលពួកគេជួញដូរមនុស្សនៅទីផ្សារជួញដូរមនុស្សឬក៏ចុះចាប់ចម្រិតពួកគេដល់ផ្ទាល់តែម្ដងដូច្នេះអ្នកដែលត្រូវគេជួញដូរនៅទីនោះត្រូវបង្ខំឲ្យធ្វើការបោកប្រាស់តាមអនឡាញបើការងារពួកគេធ្វើមិនបានល្អឬមានបំណងចង់រត់នឹងត្រូវបោះចូលគុកទឹកវាយដំឬបង្ខំឲ្យផឹកទឹកម្ទេសនោះជាទង្វើធ្វើទរណកម្មបែបទំនើបចំពោះលុយដែលបោកប្រាស់បានពួកគេបានលាងលុយកខ្វក់ទាំងនោះតាមរយៈធនាគារអនឡាញផ្សេងឬបដូរវាទៅជាលុយគ្រីបតូដែលធ្វើឲ្យពិបាកតាមដានបំផុតពាក្យចចាមអារាមថាស្រីយុផាកអាចជាចំណុចចុងក្រោយនៃខ្សែបណ្ដាញជួញដូរមនុស្សកាលណាប្រើអស់តម្លៃហើយនឹងក្លាយជាប្រភពផ្គត់ផ្គង់សរីរាង្គក្នុងទីផ្សារងងឹត ឥឡូវយើងមានព័ត៌មានគ្រប់គ្រាន់ហើយអាចចុះទៅយកការបាន អូនឈួតទេហ៎កុំប្រាប់ណាថាចង់ទៅទីនោះ សម្រាប់អ្នកកាសែតពិតណាស់ថានេះជាព័ត៌មានធំជាឱកាសធំមួយនៅក្នុងឆាកជីវិតប៉ុន្តែជាកិត្តិយសបានក្រោយស្លាប់បើហ៊ានផ្សាយរឿងនេះអាចនឹងអស់ជីវិតអញ្ចឹងឲ្យគ្រប់គ្នាគួរបំភ្លេចចោលទៅ កុំសូម្បីតែគិត តែមានព័ត៌មានក្នុងដៃឲ្យមិនផ្សាយគួរឲ្យស្ដាយ ពិតជាមិនផ្សាយពិតមែនទេ ប្រធានបទធំណាស់មិនឲ្យគួរឲ្យស្ដាយណាអ្នកទាំងអស់គ្នាស្ដាប់ខ្ញុំនិយាយសិនពួកឯងនៅស្ទើរណាស់ពួកឯងមិនធ្លាប់រាយការណ៍ព័ត៌មានសង្គ្រាមទេនៅក្នុងក្រុមហ៊ុននេះអ្នកដែលស័ក្តិសមទៅបំផុតនោះគឺខ្ញុំជាហ្វៃនឹងហើយជាមូលហេតុដែលខ្ញុំមិនទៅហេតុអីទី1យើងជាក្រុមហ៊ុនតូចញឹបគ្មានធនធានគ្រប់គ្រាន់ដើម្បីគ្រប់គ្រងទី2បើយកជីវិតមិត្តរួមការងារទៅបន្ថយដើម្បីតែចង់បានអ្នកមើលតើខុសអីពីពួកសារព័ត៌មានដែលគ្មានសិលធម៌ទាំងអស់នោះទៅទី3នៅ Open Platform អ្នកគ្រប់គ្រងនៅទីនោះគឺជាមនុស្សសំខាន់មិនអាចបាត់បង់ម្នាក់ណាឡើយពួកឯងធ្លាប់ឃើញខ្ញុំផ្ដល់ព័ត៌មានឲ្យច្រើនបែបនេះដែរទេគឺដើម្បីឲ្យដឹងថារឿងនេះវាគ្រោះថ្នាក់ប៉ុណ្ណាមិនអាចទៅបានទេយល់ដែរទេ ដូច្នេះសើពីចម្ងាយគឺបានតែបើចង់ធ្វើរឿងល្ងងមិនបានទេ
អ្នកណាក៏មិនអោយទៅដែរ ចូលមក បើមែនខ្ញុំគ្រូនឹងលួចចូលទៅសេរីជូផាកសុំការអនុញ្ញាតពីបង មិនបាន សៀវភៅចម្ងាយរវាងពួកយើងហើយនឹងសត្វមិនបានអានទេនៅក្នុងនោះមាននិយាយពីសត្វភេដែលហោចចូលទឹកមានឆ្លាមដើម្បីជួយកូនវាជនរងគ្រោះដែលពួកយើងយកព័ត៌មានសុទ្ធតែកូននរណាម្នាក់របាយការណ៍តែមួយអាចជួយបានជីវិតក្មេងៗជាច្រើននាក់ សិភៅនោះក៏បាននិយាយថាសត្វតាថ្លឹងថ្លែងហានិភ័យមុនចេញប្រមាញ់ពេលឯងចូលទៅគ្មានអ្នកជួយគ្មានកងទ័ពការពារពួកគេនឹងរឹបអូសគ្រប់យ៉ាងទាំងទូរស័ព្ទប៉ាសពតឯងចេញមកវិញយ៉ាងម៉េចបើសើយត្រូវគេស្គាល់អត្តសញ្ញាណលទ្ធផលចុងក្រោយយ៉ាងម៉េចឯងក៏ដឹងដែរ មុនខ្ញុំមកជួបបងខ្ញុំបានគិតច្បាស់ហើយខ្ញុំមិនខ្លាចកៅរឿងអីទេខ្ញុំខ្លាចតែគ្មានឱកាសបានផ្សាយព័ត៌មាននេះប៉ុណ្ណោះ ចាំបាច់ធ្វើដល់ម្លឹងចង់ផ្គប់ចិត្តខ្ញុំហ៎ ខ្ញុំមកធ្វើដើម្បីបងទេខ្ញុំធ្វើដើម្បីខ្លួនឯងខ្ញុំចង់បញ្ជាក់ថាខ្លួនឯងអាចធ្វើរឿងធំបាន ហានិភ័យខ្ពស់ណាស់មិនបាន បងមែនការនោះគឺបងក្លាហានចូលមកសម្បកគ្រឿងញៀនតែម្នាក់ឯងដើម្បីស៊ើបប្រភពគ្រឿងញៀនបើបងជាស្រីក្លាហានដល់ថ្នាក់នឹងខ្ញុំក៏ដូចគ្នា SNK មានធនធានប្រព័ន្ធការពារហេតុអីមិនឲ្យខ្ញុំសាឡបងខ្ញុំសម្រេចចិត្តហើយទោះបីជាបងមិនព្រមខ្ញុំក៏លួចចេញទៅដែរហើយវាកាន់តែគ្រោះថ្នាក់ អញ្ចឹងយ៉ាងម៉េចខ្ញុំមិនអាចបដិសេធទេមិនថាឯងធ្វើអីទេប្រាប់មិត្តរួមការងារមុនខ្ញុំចង់ដឹងគ្រប់ជំហានដែលឯងធ្វើសំខាន់បំផុតត្រូវមានជីវិតមកវិញកុំធ្វើអ្នកក្លាហានកុំឲ្យស្ដាយក្រោយ យល់ហើយបងមែន Feel the earth on the hill. I couldn't make it clear. I'm so confused. I found a mirror somewhere in my heart. Beautiful, it's beautiful deep inside my heart. Try to brighten up your eyes, 'cause the truth will never lie. That's why the way I make it clear in my mind, it's hard, you still have got to try, 'cause the truth